សួងរៀបចំដែនដីនគររូបិយកម្មនិងសំណងបានប្រកាសដូចថាចាប់ពីថ្ងៃទី18ដល់ថ្ងៃទី23ខែសីហាឆ្នាំ2022មានប្រជាពលរដ្ឋចំនួន698គ្រួសារដែលរស់នៅលើសំណងខុសច្បាប់តំបន់រមនីធានអង្គស្ម័គ្រចិត្តរស់រើទៅរស់នៅភូមិធម្មជាតិរុនតាឯកវិញ ក្រសួងរៀបចំដែនដីនគររមនាយកម្មនិងសំណង់នៅថ្ងៃទី24ខែសីហាឆ្នាំ2022នេះបានចេញសេចក្តីប្រកាសឲ្យដឹងថាកិច្ចចរចាពីថ្ងៃទី18ដល់ថ្ងៃទី23ខែសីហាឆ្នាំ2022មានប្រជាពលរដ្ឋរស់នៅលើសំណង់ខុសច្បាប់តំបន់រមនាយដ្ឋានអង្គរចំនួន698គ្រួសារស្មើនឹង72កំណត់សញ្ញា48%ឲ្យ អាជ្ញាធររុះរើទៅរុះនៅភូមិធម្មជាតិរុនតាឯកយោងតាមសេចក្តីប្រកាសព័ត៌មានខាងលើបានបញ្ជាក់ឲ្យដឹងថាដើម្បីដោះស្រាយបញ្ហាសំណងខុសច្បាប់នៅដីធ្លីក្នុងតំបន់រមណីយដ្ឋាននគរនៅតំបន់ដតេយទៀតស្ថិតក្រោមការគ្រប់គ្រងរបស់អាជ្ញាធរជាតិអប្សរាក្រសួងរៀបចំដណ្ដៃនគររមណីយកម្មនិងសំណងបានចាប់បញ្ជូនក្រុមការងារបច្ចេកទេសចំនួន68ក្រុម មានមន្ត្រីជំនាញសរុបនឹងគឺ781រូបចៅសហគមន៍ជាមួយមន្ត្រីរបស់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈចំនួន352រូបដោយមានការសហការជាមួយមន្ត្រីមូលដ្ឋានភូមិរដ្ឋបាលឃុំសង្កាត់ក្រុងស្រុកចំណុះរដ្ឋបាលខេត្តសម្បៀបដើម្បីចោះវោ ಹ វែងកំណត់នីយកម្មក្បាលដីនិងអត្ថសញ្ញាណអ្នកកាន់កាប់ដីនិងក្នុងសំណងខុសច្បាប់ក្នុងតំបន់រមនីយដ្ឋានអង្គរនៅតំបន់ដតេយទៀត សកម្មភាពការគ្រប់គ្រងរបស់អាជ្ញាធរជាតិអប្សរាចាប់ពីថ្ងៃទី18ដល់ថ្ងៃទី23ខែសីហាឆ្នាំ2022ក្រមការងារបច្ចេកទេសបានសម្រេចលទ្ធផលដូចខាងក្រោមនេះទី1វ៉ោះវែងកបាល់ដីបានចំនួន2031កបាល់ដីក្នុងនោះកបាល់ដីមានសំណង់នឹងចំនួន12315កបាល់ដី កបដីគ្មានសំណងនឹងចំនួន6537កបដីក្នុងទំហំសរុបគឺ4118ហិកតានៃទីតាំងទាំង3ដែលស្ថិតក្រោមការគ្រប់គ្រងរបស់អាជ្ញាធរជាតិអប្សរាទី2បំពេញសំរងពោដមានរបស់អ្នកសាងសង់នឹងកាន់កាប់ដីបានចំនួន17322គ្រូសាចំណាយទី3ប្រជាពលរដ្ឋស្ម័គ្រចិត្តរុះរើ តោបលុដោសរុបនឹងគឺ44តោបក្នុងនោះ34តោបលក់វត្ថុអនុសាវរីស្ថិតនៅលើខឿនជុំវិញស្រះស្រងភូមិស្រះស្រងខាងត្បូងសង្កាត់នគរភ្នំនិង10តោបស្មើនឹង79ខ ճ ស្ថិតនៅក្នុងភូមិតាក់សិនត្បូងនិងភូមិវិលសង្កាត់កោកចកបាទទី4ប្រជាពលរដ្ឋដែលមានទីតាំងទីលំនៅខុសច្បាប់សរុបចំនួន 963គ្រួសារបានស្ម័គ្រចិត្តទៅរស់នៅតំបន់ភូមិធម្មជាតិរុនតាឯកក្នុងនោះ349គ្រួសារស្ថិតនៅក្នុងភូមិអត្យសិនត្បូងនិង614គ្រួសារស្ថិតនៅក្នុងភូមិត្រពាំងសេះចំណែកប្រជាពលរដ្ឋ698គ្រួសារស្មើនឹង72កំណត់សញ្ញា48%បានស្ម័គ្រចិត្តរស់រើទៅរស់នៅភូមិធម្មជាតិរុនតាឯកក្នុងនោះមាន234គ្រួសារ សននៅក្នុងភូមិទីតកសិនត្បូងនិង445ក្រូសាស្ថិតនៅក្នុងភូមិទ្រពាំងសេះដែលនឹងត្រូវចូលរួមចាប់ឆ្នោតទទួលយកដីឡូនៅថ្ងៃទី25ខែសីហាឆ្នាំ2022ចាប់2:08:30នាទីព្រឹកស្អាតនៅសាលាខេត្តសៀមរាបសូមបញ្ជាក់ថាក្រមការងារអន្តរក្រសួង ដឹកនាំដឹកនាំដោយឯកឧត្តមអបនិយុរដ្ឋមន្ត្រីជាសុផារាបាននឹងកំពុងបើកយុទ្ធនាការទ្រង់ទ្រេយធំចោះព័វិញកំណត់យេមការក្បាលដីនិងអន្តរសញ្ញាអ្នកកាន់កាប់ដីនិងសម្បងខុសច្បាប់ក្នុងតំបន់រមនីឋានអង្គរនិងតំបន់ដតីទៀតសាត់ក្រោមការគ្រប់ក្រងរបស់អាជ្ញាធរជាតិអបសារាបាទ